ដាធម្មជាតិធ្លាប់ត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដេញចេញពីប្រទេសកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2015នោះតែងតែស្នើសុំរដ្ឋាភិបាលកម្ពុជាម្ដងហើយម្ដងទៀតធ្វើយ៉ាងណាឲ្យខ្លួននឹងបានចូលទៅកម្ពុជាប៉ុន្តែសំណើនេះត្រូវបានរដ្ឋាភិបាលបដិសេធជាបន្តបន្ទាប់បាទស្របពេលគ្នានេះលោកអាឡេហាន់ដ្រូកំពុងជាប់បណ្ដឹងនៅតុលាការកម្ពុជាផងដែរបាទតើគម្រោងរបស់លោកនោះបោះបង់ចោលហើយឬនៅហើយលោកគិតយ៉ាងម៉េចចំពោះពាក្យបណ្ដឹងលើរូបលោកនោះបាទខ្ញុំបាទនឹងជម្រាបសួររឿងនេះជាមួយនឹងលោកអាឡិចផ្ទាល់តែម្ដងបាទជម្រាបសួរលោកអាឡិចបាទបាទអាឡិចមិនដែរសុខសប្បាយទេបាទសប្ដថ្ងៃនេះបាទអាឡិចមិនដែរខ្ញុំសុខសប្បាយធម្មតាហើយឥឡូវនេះខ្ញុំនៅផ្ទះឪពុកនៅទីក្រុងបាសេឡូណានៅអេស្ប៉ាញបាទអូនៅអេស្ប៉ាញនោះបាទបាទនៅអេស្ប៉ាញហើយក៏បាទបាទលោកអាឡិចតើគម្រោងរបស់លោកអាឡិចដែលចង់ទៅកម្ពុជាវិញនឹងបោះបង់ចោលហើយឬនៅបាទដែលចង់ទៅកម្ពុជាវិញនឹងបោះបង់ចោលហើយអត់អាចបើបោះចោលបានទេព្រោះដូចខ្ញុំត្រង់តែងតែនិយាយកន្លងមកហ្នឹងខ្ញុំចាត់ទុកប្រទេសកម្ពុជាជាផ្ទះរបស់ខ្ញុំដូច្នេះខ្ញុំត្រូវតែព្យាយាមឲ្យអស់ផលិតភាពដើម្បីត្រឡប់ទៅវិញដើម្បីបន្តការងាររបស់ខ្ញុំក្នុងនាមជាសកម្មជនព្រៃឈើហើយក៏ខ្ញុំនៅតែព្យាយាមព្រមិចឲ្យខ្ញុំអាចត្រឡប់ទៅប្រទេសកម្ពុជាវិញបានបាទបាទបាទលោកអាឡិចដឹងទេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកក្កដាឆ្នាំ2016ហ្នឹងបានជំរុញឲ្យសកម្មជនការពារបរិស្ថានសង្គមស៊ីវិលនិងមន្ត្រីក្រសួងពាក់ព័ន្ធហ្នឹងចូលរួមធ្វើការជាមួយគ្នាក្នុងកិច្ចការពារធនធានធម្មជាតិតើលោកយល់ថានេះជាការបើកភ្លើងខៀវមួយអាចឲ្យលោកវិលទៅកម្ពុជាវិញដែរទេបាទមកខ្ញុំបានស្ដាប់លោកហ៊ុនសែននិយាយក្នុងខែកក្កដាឆ្នាំ2016ហើយខ្ញុំឮគាត់និយាយខ្ញុំមានសង្ឃឹមដែរប៉ុន្តែខ្ញុំមិនទាន់ដឹងថាម៉េចទេណាហើយក៏ខ្ញុំឯកភាពថាមេរាធម្មជាតិមិនមែនជាសត្រូវរបស់រដ្ឋាភិបាលហើយរដ្ឋាភិបាលក៏មិនគួរចាត់ទុកមេរាធម្មជាតិមិនគួរចាត់ទុកអាឡិចជាសត្រូវរបស់គេដែរព្រោះមេរាធម្មជាតិគឺអ្វីដែលចង់បានគឺចង់ការពារធនធានធម្មជាតិដើម្បីប្រយោជន៍របស់យើងទាំងអស់គ្នាមិនមែនត្រឹមប្រយោជន៍របស់អាឡិចឬក៏ប្រយោជន៍របស់ប្រជាជនទេគឺប្រយោជន៍របស់យើងទាំងអស់គ្នាមានប្រយោជន៍របស់រដ្ឋាភិបាលដែរអញ្ចឹងខ្ញុំគិតថាខ្ញុំសង្ឃឹមថាវាអ្វីដែលលោកហ៊ុនសែនបាននិយាយនៅក្នុងខែកក្កដាវាអាចនឹងជារឿងល្អដែលអាចនឹងផ្តល់ឱកាសឲ្យខ្ញុំត្រឡប់ទៅប្រទេសកម្ពុជាវិញនៅក្នុងពេលឆាប់ឆាប់នេះបាទបាទលោកអាឡិចខណៈលោកនៅប្រទេសអេស្ប៉ាញអញ្ចឹងតើកិច្ចការរបស់អង្គការមេដាធម្មជាតិហ្នឹងនៅតែបន្តកិច្ចការរបស់ខ្លួនដែរទេឬក៏ផ្អាកមួយរយៈហើយបាទកិច្ចការរបស់ខ្លួនដែរទេឬក៏អត់តាទេតាមពិតទៅខ្ញុំគ្រាន់តែជាសមាជិកម្នាក់ក្នុងចំណោមគ្នាយើងដែលមានសកម្មជនជាច្រើនយុវជននៅកោះកុងនៅតែបន្តការងារដដែលហើយទោះបីជាខ្ញុំប្រហែលខែកន្លងមកខ្ញុំអត់មានវត្តមាននៅតាមបណ្ដាញ Facebook ក៏ដោយក៏ខ្ញុំនៅតែបន្តការងារភាគច្រើនខ្ញុំឥឡូវនឹងធ្វើការងារផ្នែករដ្ឋបាលរៃអង្គាសតវិការគិតពីយុទ្ធសាស្ត្រស្រាវជ្រាវលក្ខនឹងលក្ខហើយក៏ខ្ញុំជារៀងរាល់ថ្ងៃខ្ញុំនៅតែតាក់ទងជាមួយសហគមន៍មូលដ្ឋានក៏ដូចជាជាមួយនឹងសកម្មជនរបស់មេរាធម្មជាតិនិងសកម្មជនផ្សេងផ្សេងដើម្បីបន្តការងារទៅមុខទៀតហើយក៏មិនចាំបាច់ឲ្យមានវត្តមានរបស់អលិចនៅក្នុងប្រទេសកម្ពុជាទេខ្ញុំអាចធ្វើការពីក្រៅប្រទេសបានប៉ុន្តែបើសិនបើខ្ញុំអាចត្រឡប់ទៅប្រទេសខ្មែរវិញបានខ្ញុំជឿថាវាជារឿងល្អដែលធ្វើឲ្យការងាររបស់យើងទាំងអស់គ្នាគឺមានប្រសិទ្ធភាពជាងមុនហើយធ្វើឲ្យយើងទាំងអស់គ្នាគឺចំណេញជាងមុនហើយធ្វើឲ្យយើងបាទលោកអាឡិចរហូតមកទល់ពេលនេះតើសំណុំរឿងរបស់លោកនៅតុលាការដែលរងការចាប់ប្រកាន់ពីបទសំគំនិតតាមការបញ្ជាឲ្យដោយជាប់នៅបទបញ្ជាអ្វីមួយនោះដល់ដំណាក់កាលណាហើយបាទជាប់នៅបទបញ្ជាអ្វីមួយយោងតាមមេធាវីរបស់ខ្ញុំគាត់ប្រាប់ខ្ញុំប្រមាណតមុនថាវាហាប់ឲ្យដូចជាវាគៀងណាពួកអីមួយខែកន្លះមុនឬក៏ពីរខែមុនហ្នឹងគឺចៅក្រមនៃតុលាការខេត្តកោះកុងបានសម្រេចចិត្តបំបែកសំណងរឿងឲ្យខ្លះទៅជាសំណងរឿងពីរដាច់ដោយឡែកមួយសម្រាប់ស៊ីនសំណាងទីសុវិគីនិងសាន់ម៉ាឡាដែលត្រូវបានដោះលែងពីពន្ធនាគារតាំងពីខែមុនហើយសំណងរឿងទី2សម្រាប់រូបខ្ញុំខ្លួនឯងផ្ទាល់អញ្ចឹងឥឡូវនេះខ្ញុំកំពុងតែរងចាំទោះមិនឲ្យតុលាការកោះហៅខ្ញុំដើម្បីចាប់បានជំនុំជម្រះទៅលើរឿងរបស់ខ្ញុំហើយខ្ញុំសង្ឃឹមថាបើសិនមកខ្ញុំអាចត្រឡប់ទៅប្រទេសកម្ពុជាវិញបានខ្ញុំធ្វើការងារតាក់ទងនឹងរឿងការពារទន្ទានធម្មជាតិផងហើយក៏អាចឡើងទៅសាវនាការដើម្បីបង្ហាញអំពីភាពស្អាតស្អំរបស់ខ្ញុំចំពោះចៅក្រមបាទបាទ
បាទខ្ញុំចង់ដឹងដែរថាសកម្មជនការពារបរិស្ថាន3រូបដែលត្រូវបានតុលាការដោះលែងកាលពី2ខែមុនហ្នឹងដូចមានឈ្មោះត្រីសុវគាសឹមសំណាងនិងបាទសាន់ម៉ាឡាហ្នឹងតើឥឡូវពួកគេហ្នឹងនៅតែបន្តកិច្ចការការពារធនធានធម្មជាតិនិងបរិស្ថានដែរទៀតដែរទេឬក៏ឈប់ហើយបាទក្នុងចំណោម3នាក់មានតែម្នាក់គាត់ដែលគាត់បានផ្អាកមួយរយៈដោយសារគាត់មានបញ្ហាទាក់ទងនឹងសុខភាពរបស់ឪពុករបស់គាត់ណាគឺត្រីសុវគាប៉ុន្តែក្រៅពីនឹងគឺសាន់ម៉ាឡានិងស៊ីមសំណាងចេញពីពន្ធនាគារខ្លាំងជាងមុនដែលអីក៏គួរឲ្យកត់សម្គាល់ណាជាប់ពន្ធនាគារជិតមួយឆ្នាំហើយចេញពីពន្ធនាគារស្ថាប័នមានឆន្ទៈជាងមុនមានភាពវៃឆ្លាតនៅក្នុងខ្លួនខ្លាំងជាងមុនទៅទៀតអញ្ចឹងការងាររបស់គេគឺខ្លាំងជាងមុនហ្នឹងតើយ៉ាងម៉េចតើអ្នកទាំងពីរហ្នឹងបន្តធ្វើកិច្ចការការពារបរិស្ថានហ្នឹងបានន័យថាខ្លាំងជាងមុនបាទបាទមានន័យថាគេជាប់ពន្ធនាគាររយៈពេល10ខែកន្លះបើសិនបើចេញពីពន្ធនាគារហើយនៅតែមានចន្ទៈចង់បន្តគឺមានន័យថាគេវាខ្លាចទៅជាសកម្មជនខ្លាំងជាងមុនដោយស្វ័យប្រវត្តិហើយក៏មានពេលវេលាដើម្បីពិចារណានិងវិភាគច្រើននៅពេលនៅក្នុងពន្ធនាគារជិតមួយឆ្នាំបាទបាទបាទអូខេលោកអលិចតើលោកយល់យ៉ាងណាដែរចំពោះក្រសួងបរិស្ថានដែលថ្មីថ្មីហ្នឹងទើបបង្កើតតំបន់អភិរក្សថ្មីថ្មីជាច្រើនហ្នឹងបាទយើងគិតថាវារឿងល្អយើងជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សនៅពេលណាដែលរដ្ឋាភិបាលទួស្អីមួយទួអ្វីមួយខុសយើងត្រូវតែរិះគន់ដើម្បីស្ថាបនាហើយនៅពេលណាដែលគេមានសម្រេចចិត្តណាមួយដែលត្រឹមត្រូវយើងត្រូវតែសរសើរអញ្ចឹងលើកនេះខ្ញុំសរសើរដោយសារឃើញថាក្រសួងបរិស្ថានបានបង្កើតជាជាតិនឹងប្រេការពារជាច្រើនដែលជារឿងមួយល្អប៉ុន្តែខ្ញុំសូមបញ្ជាក់ថាគាត់តែបង្កើតមិនគ្រប់គ្រាន់ទេបន្ទាប់ពីបង្កើតត្រូវតែសហការជាមួយគ្រប់ភាគីដោយលោកកំសែងបាននិយាយមានសកម្មជនមានមន្ត្រីរាជការមានអីទាំងអស់ហ្នឹងដើម្បីទោះមិនឲ្យមានវត្តមាននៅក្នុងប្រេឈើដើម្បីការពារទន្ទានធម្មជាតិបើសិនបើយើងគាត់តែបង្កើតគឺអត់ប្រសិទ្ធភាពទេមនុស្សខលខូចញ៉ាំតែបំផ្លាញដដែលប៉ុន្តែបើសិនបើយើងរួមគ្នាបង្កើតចលនាមួយដើម្បីការពីដើម្បីមានវត្តមាននៅកន្លែងកាត់ឡើងនៅកន្លែងនៅក្នុងព្រៃហ្នឹងគឺជារឿងល្អដែលយើងអាចនឹងដែលអាចនឹងមានប្រសិទ្ធភាពដើម្បីការពារសន្តិសុខធម្មជាតិបាទបាទបាទឥឡូវយើងបកទៅបញ្ហានៅតំបន់អរ៉ែងតិចដែលលោកនឹងធ្លាប់តែជាអ្នកការពារយ៉ាងមុះមុតដែរទៅនឹងការការពារធនធានធម្មជាតិនិងព្យាយាមមិនឲ្យក្រុមហ៊ុនទំនប់វារីអគ្គិសនីរបស់ចិនធ្វើការសាងសង់នៅតំបន់នោះបាទពាក់ព័ន្ធនឹងបញ្ហានេះតើតំបន់នឹងឥឡូវមានអ្នកណាជាអ្នកគ្រប់គ្រងហើយហើយមានការវិវត្តយ៉ាងណាដែរបាទខ្ញុំឃើញថាបន្ទាប់ពីខ្ញុំត្រូវបានបណ្ឌិញគឺខែ2ឆ្នាំ2015ហ្នឹងខ្ញុំឃើញថារដ្ឋាភិបាលហាប់ឲ្យទៅជាមិនមានគោលមានបែនការសាងសង់វិរៈកិសនីនៅអរ៉ែងទៀតទេអាហ្នឹងគឺជារឿងល្អមែនទែនដែលយើងត្រូវតែសរសើរដែរគឺឥឡូវអត់មានក្រុមហ៊ុនវិរៈកិសនីទៅទៀតទេហើយក៏ប្រជាជនមូលដ្ឋានកំពុងតែត្រៀមខ្លួនដើម្បីចុះបញ្ជីប្លង់ដីមានតោះមកដល់រដ្ឋាភិបាលទទួលស្គាល់អរ៉ែងជាកន្លែងដែលមានជនជាតិដើមភាគតិចដែលមានប្លង់ដីសមរភាពហើយក៏ទោះមិនឲ្យមានវត្តមានរបស់សកម្មជនបរិស្ថានបន្តទៅមុខទៀតប៉ុន្តែអរ៉ែងអត់មានវិរៈកិសនីក៏ដោយក៏យើងត្រូវតែប្រុងប្រយ័ត្នគ្រប់ពេលវេលាដោយសារហានិភ័យទៅលើតំបន់អរ៉ែងវាអាចមានច្រើនបាទបាទបាទលោកអាលិចសំណួរចុងក្រោយរបស់ខ្ញុំគឺថានៅចុងខែសីហាខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគ្រងជួបជាមួយនឹងសកម្មជនការពារបរិស្ថានមួយចំនួនតើគម្រោងនេះលោកយល់យ៉ាងណាដែរបាទខ្ញុំមិនដឹងមិនខ្ញុំតែលឺបងនិយាយមិញបើសិនបើមានបណ្ឌិការបស់ហ៊ុនសែនជួបជាមួយនឹងសកម្មជនខ្ញុំសូមអំពាវនាវឲ្យចូលរួមដែរផងព្រោះខ្ញុំជាសកម្មជនដែលមានបទពិសោធន៍4ឆ្នាំជាងខ្ញុំមានចំណេះដឹងច្រើនខ្ញុំសូមចូលរួមដើម្បីពាក្យភាសាគ្នាជាមួយនឹងរដ្ឋាភិបាលបើសិនបើរដ្ឋាភិបាលមានចន្ទៈប្រកបដើម្បីការពារទន្ទានធម្មជាតិហើយក៏ខ្ញុំលើកទឹកចិត្តឲ្យរដ្ឋាភិបាលនឹងគឺសហការជាមួយនឹងសកម្មជនជាពិសេសយុវជនដែលកំពុងតែលះបង់ច្រើនដើម្បីការពារទន្ទានធម្មជាតិរបស់ប្រទេសកម្ពុជាបានបាទអរគុណច្រើនលោកអាលិចបាទបាទអរគុណបាទជួបគ្នាពេលក្រោយទៀតបាទ